ទីបំផុតគឺរកឃើញហើយបងប្អូនបាទលទ្ធផលចាប់ឆ្នោតនៅក្នុងពានរង្វាន់ UEFA Champions League បាទគឺការប្រកួតនឹងចាប់ផ្ដើមនៅខែ3នេះហើយបាទនៅថ្ងៃទី10បាទចូល11គឺវេលាម៉ោង3រំលងអាធ្រាត្រណោះបាទហើយសម្រាប់គូទី1បាទគឺជាគូដែលប្រិយមិត្តយើងបាទគឺជក់ចិត្តមែនតើហើយក៏ធ្លាប់ប៉ះគ្នាមុននឹងបើករដូវកាលផងដែរគឺ Paris Saint-Germain គឺនឹងប៉ះគ្នាជាមួយនឹង Tokyo Chelsea បាទគឺជើងទី1ទឹកដីរបស់ Paris Saint-Germain បាទហើយគូទាំងពីរនេះគឺអាចនិយាយបានថាប្រហែលគ្នានោះទេប្រិមត្តយើងហើយសម្រាប់គូទី2គឺក្លាប់បាសរាយត្រូវប៉ះគ្នាជាមួយនឹងហង្សក្រហម Liverpool បាទពីរនេះក៏ប្រហែលគ្នាដែរប្រិមត្តយើងបាទយើងអត់អាចថាខាងណាឡើងខាងណាខ្សោយណាបាទហើយសម្រាប់គូទី3គឺអត់ទៅណាឆ្ងាយមែនប្រិមត្តយើងបាទគូប្រេងអត់ប្រត់នោះទេAtletico Real Madrid បាទនៅប៉ះគ្នាជាមួយនឹងស្ដេចមេឃា Manchester City បាទគូនេះ admin គិតថាទឹកដី Real ស៊ីទៅទឹកដី Man City អាចស៊ីស្មើបាទអាចថែមកឲ្យគូនេះបាទហើយសម្រាប់គូទី4គឺប្រិមត្តយើងប្រកាសជាដឹងច្បាស់ហើយក៏ដឹងថានំប៉័ងបាយ័នបាទអាចឡើងទៅភាគរយច្រើនមែនទែនបាទប៉ះគ្នាជាមួយនឹងក្រុមនៅអ៊ីតាលី Atalanta បាទហើយសម្រាប់គូទី5បាទគឺសារការព្រៃ Newcastle ដែលមកពីអង់គ្លេសប៉ះគ្នាជាមួយនឹងអ្នកមានបន Barcelona បាទអត់អាចមើលងាយ Newcastle បានទេបាទ fan អ្នកមានបន Barcelona ណាបាទកុំតន់ណាសប្បាយចិត្តគិតតែខ្លួនឯងភាគរយឡើងពេកកុំតន់ណាសប្បាយចិត្តបាទចាំមើលការប្រកួតមកដល់សិនបាទហើយសម្រាប់គូទី6បាទគឺ Atletico Madrid ជាមួយនឹង Tottenham Hotspur បាទឥឡូវនេះគឺ Spur រៀងក្តាប់ដួលណាស់ប្រិមត្តយើងបើគូនេះគឺ admin គាត់ថា Atletico Madrid គឺនឹងត្រូវឡើងហើយដោយសារ ស៊ីបាសេក៏ស៊ីបាទហើយស៊ីមិនតិចគ្រាប់ទៀតស៊ីច្រើនគ្រាប់អញ្ចឹងគឺបាសអេតម៉ាឌ្រីតគឺប្រកាសជាឡើងហើយសម្រាប់គូទី7គឺបូដូក្លីមជាមួយ Sporting Lisbon បាទគូទី2នេះប្រហែលគ្នាទេមិនដឹងថាខាងណាខ្លាំងជាងខាងណាទេគឺ50-50ហើយសម្រាប់គូចុងក្រោយគឺកំពុងធំ Arsenal ជាមួយនឹង Bayer Leverkusen ដែលមកពីអាល្លឺម៉ង់បាទគូនេះគឺ Arsenal ឥឡូវកំពុងតែឡើងជើងខ្លាំងយកតែមែនតើបាទគឺភាគរយ Arsenal អាចនិយាយបានថា 70% ណោះហើយ Leverkusen តែ 30% នោះទេបាទដូច្នេះប្រិមត្តយើងនេះហើយ8គូក្នុងពានរង្វាន់ UEFA Champions League វគ្គ16ក្រុមចុងក្រោយចាំតាមដានទស្សនារបស់អ្នកគ្នាថាតើក្រុមណានឹងត្រូវឡើងទៅវគ្គបន្តទៀតកុំភ្លេចចូលអញក្រុម Telegram ពីនខមមិនខាងក្រោមជួបជាមួយខ្ញុំបាទ Admin 7